មន្ត្រីសុខាភិបាលបាននិយាយថាការផ្ទុះឡើងនៃករណីឆ្លងកូវីដ-19ចុងក្រោយបង្អស់របស់ប្រទេសចិនទំនងជាមានការរីករាលដាលខ្លាំង អាជ្ញាធរបានជំរុញឲ្យគ្រប់តំបន់ទាំងអស់បង្កើនការត្រួតពិនិត្យនិងអំពាវនាវឲ្យកាត់បន្ថយការធ្វើដំណើរឆ្លងកាត់ខេត្តនេះបើយោងតាមការចុះផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន CNA នៅយប់ថ្ងៃអាទិត្យទី21ខែតុលាឆ្នាំ2006ករណីឆ្លងនៅក្នុងស្រុកច្រើនជាង100ករណីដែលត្រូវបានបញ្ជាក់នៅសប្តាហ៍ចុងក្រោយនេះនៅទូទាំងខេត្តចំនួន11ដែលភាគច្រើនមានទំនាក់ទំនងជាមួយនឹងក្រុមទេសចរចំនួន13ផ្សេងគ្នាអ្នកនាំពាក្យ
ៃប្រហ័សទី21ខែតុលាឆ្នាំ2021កន្លងទៅនេះអញ្ញាធរតាមរបបមួយចំនួននៅក្នុងប្រទេសចិនបានសម្រេចលុបចោលជើងហោះហើររាប់រយជើងបិទសាលារៀននានាជាបណ្ដោះអាសន្ននិងជំរុញឲ្យមានការធ្វើតេស្តជាទ្រង់ទ្រាយធំដើម្បីទប់ទល់នឹងការផ្ទុះករណីឆ្លង COVID-19 ថ្មីថ្មីដែលជាប់ពាក់ព័ន្ធនឹងអ្នកទេសចរមួយក្រុមឧបត្ថម្ភកម្មវិធីដោយញ៉ាំទឹកដោះគោ AD មួយថ្ងៃមួយដងជំនួយខួរក្បាលធ្វើឲ្យកុមារឆ្លាតវៃ Carabao អ្នកតស៊ូដ៏អស្ចារ្យថ្នាំលាបគុណភាពល្អបំផុតអុយ90ផ្ដល់ពណ៌ភ្លឺស្អាតដូចចិត្តរីងរបស់កូស្មិកបច្ចេកវិទ្យាជប៉ុន